Okay, so statement per organ in YouTube, Jetty Group, Nang Jetty Rowan Swakum, such as my Mokan, Nettie Portman, Electronic, and Smartphone, or Bachelor of Bokyum. But honey, no Electronic, and Smartphone of Bokyum, couldn't get him late on P. Portman, that don't iPhone or P. Flip, ba for calf loca, for hygiene, mean at the punchran, but. អរគុណចំពោះប្រិយមិត្តទូទាំងនេះជូននិងមិត្តភ័ក្ដិអស់គ្នាដែលបានជួយគាំទ្រឆានែលរបស់ខ្ញុំកន្លងមកដូចជាជួយចុចសាប់ស្ក្រាយចុចឡាយចុចសេះហើយនិងខមមិនបាទបងប្អូនចង់បានវីដេអូថ្មីកុំភ្លេចចុចរូបកណ្ដឹងបាទកុំខាតពេលវេលាយូរខ្ញុំសូមជម្រាបជូននៅព័ត៌មាននេះលម្អិតដោយតទៅនេះអរយៈពេលជាច្រើនឆ្នាំមកនេះក្រុមហ៊ុន Apple បាទដោយការជឿជាក់ថាប្រភេទស្មាតហ្វូនបតអាចនឹងតែកចិត្តអតិថិជនលឿនច្រើនប្រសិនបើក្រុមហ៊ុនអាមេរិកធ្វើការប្រកាសនៅពេលឆាប់ៗខាងមុខនេះតាមខនសេបហ្វូនបានបង្កើតវីដេអូពោពេញដោយភាពច្នៃប្រឌិតមួយជុំវិញគម្រោងនៃខនសេបស្មាតហ្វូន iPhone 12 Flip ដែល អាចតាមការរចនា iPhone 12ភ្លិបគឺមានរចនាបត់ប្រហាក់ប្រហែលទៅនឹងកាឡាក់ស៊ីសេតភ្លិបរបស់ LiDAR Scanner Sensor โดยมีบำเพ็ญទៅលើ បាទសំទោសយើងនឹងបានឃើញនៅពេលក្រោយទៀតបាទអូខេអញ្ចឹងខ្ញុំសន្យាចង់ប្រាប់អ្នកនរគ្នាថាអ្វីដែលខ្ញុំកំពុងហាយអ្នកនរគ្នានេះដូចជារូបភាពនៅវីដេអូនេះគឺជារូបភាពឬក៏វីដេអូបែប អរគុណដល់មិត្តភក្តិអ្នកនរគ្នាដែលបានចំណាយពេលវេលាផ្នែកជា3 នាទីតាមដានសម្រាប់ទស្សនានៅវីដេអូនេះចុងក្រោយជូនពរដល់អ្នកនរគ្នាជួបប្រទះតែសំណាងល្អមានសុខភាពល្អជាពិសេសគឺថែរក្សាសុខភាពទាំងអស់គ្នាបាទដូចអ្នកនរគ្នាបានដឹងហើយឥឡូវនេះប្រទេសកម្ពុជាកំពុងតែមានការរីករាលដាលខ្លាំងនៃជំងឺកូវីដ-19 ផងដែរបាទយើងរួមគ្នាដើម្បីបាទប្រយ័ត្ននិងថែរក្សាការពារខ្លួនឯងរួមទាំងអ្នកដទៃផងដែរបាទសូមអរគុណជួយជួបគ្នានៅពេល